ចាកុំបំពេញសិទ្ធអ្នកដតីណាចាហ្នឹងហើយអបយ័តឲ្យប្រយ៉ែងអ្នកដតីយកមិនគេយកសុភ័យសេនចាអរគុណអើយយ៉ាយ៉ាយ៉ាទេសុភ័យខ្លួនឯងចាអរគុណច្រើនเนาะគឺនៅក្នុងកម្មវិធីម៉ោងទី2បន្តចាវត្តមានអាចារ្យអេសុភ័យចាកញ្ញាមនិតហើយខាងសុភ័យនេះដល់ពេលធ្វើមើលប្រពន្ធនឹងហត់នេះនិយាយខ្លួនអីតើអញ្ចឹងមានថាអីថាកម្មវិធីមួយប្តីហ្នឹងឯងធ្វើកម្មវិធីមួយប្តីសាលាបានរង្វាន់រហូតបើថាកម្មវិធីមួយប្រពន្ធនិយាយពីថាហត់អើយហត់ហើយ3ម៉ោងដូចចាប្រធ្វើឲ្យ3ម៉ោងហ្នឹងតែម៉ោងផ្សេងអត់មានអារម្មណ៍ធ្វើតែម្ដងចាធ្វើអត់កើតហ្មងណាកើតចាហ្នឹងហើយអរគុណច្រើនណាព្រះវិទ្យាសាស្ត្រដែលកំពុងស្ថាបពី ABC យើងសូមអរគុណទៅកម្មចារឧបត្ថម្ភកម្មវិធីអបអីអបចារឧបត្ថម្ភកម្មវិធីតែម្ដងចាហ្នឹងហើយយើងអរគុណទៅកាន់កុងហ្វឡុងប្រភេទបរិការទូរស័ព្ទដែរដែលជួយមកគេក្នុងប្រទេសកម្ពុជាសម្រាប់អ្នកដែលគាត់ចង់មកខ្សែឆាំងសាក់ដុំ Power Bank នៅឧបករណ៍ផ្សេងផ្សេងទៀតដែលប្រើមួយដងមួយកុំភ្លេចតាក់ទងទៅកាន់កុងហ្វឡុងជាពិសេសកុំភ្លេច Download App របស់កុងហ្វឡុងផងដើម្បីងាយស្រួលក្នុងការទិញផលិតផលថ្មីថ្មីនិងដឹងពីផលិតផលថ្មីថ្មីដែលចូលមកភ្លាមៗតាក់ទងទៅកាន់កុងហ្វឡុងស្ដាប់6777075នៅអង្គជាបន្តទៀតទៅកាន់មសាតារកោ From Bebe មសាតារកោ From Bebe ជាជំរឿនល្អបំផុតសម្រាប់កូនកូនរបស់លោកអ្នកអ្នកដែលគាត់ចង់បាននៅប្រភេទមសាតារកោដែលជួយទៅដល់សុខភាពកូនកូនទាំងការលូតលាស់ចាហើយនឹងសុខភាពរបស់គេនៅខាងក្នុងហ្នឹងគឺកំភ្លេចប្រើនៅមសាតារកោ From Bebe តាក់ទងទៅកាន់ From Bebe 012 809 721 012 809 721នៅអង្គជាបន្តទៀតទៅកាន់ចាំបរិហេតតែតងើចាំបរិហេតតែតងើគឺជាប្រភេទបរិយដែលមានតាំងពីវេលាគុនកាត់វេលាភ្លួផ្ទះល្វែងដែលមានទីតាំងល្អស្ថិតនៅលើផ្លូវតងើជិតកន្លែងធ្វើប៉ាសពតដែរចាដែលចង់ថាការសង់សង់របស់គេគឺតាមស្តង់ដារតែម្ដងចារឹងមាំបែបលក្ខណៈអន្តរជាតិណាអញ្ចឹងអ្នកដែលគាត់ចង់នឹងព័ត៌មានបន្ថែមកុំភ្លេចទៅដល់ទីតាំងផ្ទាល់ដើម្បីមើលពីផ្ទះគំរូប៉ិតឬមកក៏តាក់ទងលេខទូរស័ព្ទដើម្បីសាកសួរព័ត៌មានបន្ថែមលេខទូរស័ព្ទរបស់ខាងបរិហេតតែតងើ017 760 077 017 017 760 077នឹងអង្គជាបន្តទៀតតែកណ្ដាលកាហ្វេដែលកាហ្វេគឺជាប្រភេទកាហ្វេចូលចំណាត់ថ្នាក់ដែលមានគុណភាពខ្ពស់បែបលក្ខណៈធម្មជាតិតែម្ដងពួកឯងកាហ្វេដែលកាហ្វេហ្នឹងគឺចៃថាគេដាំដុះនៅតំបន់ខ្ពង់រាបបូលីវីនភាគខាងត្បូងនៃប្រទេសឡាវដែលមានអាកាសធាតុត្រជាក់ហើយការភ្លៀងធ្លាក់ឯហ្នឹងគឺទៀងទាត់និយាយទៅបែបលក្ខណៈធម្មជាតិតែម្ដងអញ្ចឹងអ្នកដែលគាត់ចូលចិត្តញ៉ាំកាហ្វេអ្នកញៀនកាហ្វេយ៉ាងហើយដល់ក៏បានមកកាហ្វេមួយថ្ងៃមួយកែវដែរកុំភ្លេចញ៉ាំកាហ្វេដែលធម្មជាតិហើយសុទ្ធសុទ្ធគឺដាល់កាហ្វេតាក់ទងទៅកាន់ដាល់កាហ្វេ0927545045 0927545045ដាល់កាហ្វេជាជំរើសកាហ្វេកញ្ចប់ល្អបំផុតសម្រាប់លោកអ្នកណាអង្គជាបន្តទៅកាន់ប្រេសទីកម្ពុជាប្រេសទីកម្ពុជាគឺមានសេវាបញ្ញាឆាប់រហ័ស EMS ក្នុងស្រុកនិងក្រៅស្រុកមានរហូតដល់192ប្រទេសមានសេវាអាណត្តិប្រេសទីក្នុងស្រុកនិងក្រៅស្រុកដែលមានលម្អឿនលឿនហើយនិងមានចាសសេវារថយន្ត VIP ដាក់អ្នកដំណើរទាំងក្នុងប្រទេសផងដែរ25រាជធានីអីចឹងណាចឹងសាសួរព័ត៌មានបន្ថែមលោកអ្នកអាចតាក់ទងទៅកាន់ប្រេសទីកម្ពុជា1800 215 55 1800 215 55នៅអង្គជាបន្តទៀតទៅកាន់ចាម៉ូជូឡាអ្នកដែលក៏មានបញ្ហាមកថ្មិញឈឺថ្មិញឈាមតាមចាញ់ថ្មិញចាឬមកក៏មានបញ្ហាសៀវថ្មិញអីផ្សេងផ្សេងកុំភ្លេចប្រើប្រាស់ថ្នាំដល់ថ្មិញបែបលក្ខណៈធម្មជាតិផ្សំឡំពីអសិតបារានគឺម៉ូជូឡាតាក់ទងទៅកាន់ម៉ូជូឡា012816671 012816671នៅអង្គជាបន្តទៀតទៅកាន់
អូសេឡាចាអូសេឡាគឺជាប្រភេទទឹករ៉ែដែលធម្មជាតិ 100% តែម្ដងមាន pH ចា 8.5 ដែលជួយការពារអាស៊ីតហើយនឹងអ្នកដែលគាត់មានកូនកូនតូចៗអាចយកទៅឆុងទៅដោះគោបានដូចគ្នាចាអូសេឡាមានលក់នៅគ្រប់កន្លែងនៅកន្លែងលក់ភេសជ្ជៈទូទាំងប្រទេសកម្ពុជាតែម្ដងហើយនៅម៉ាក ABC ក៏មានដូចគ្នាចាអ្នកដែលគាត់ចង់បាននៅប្រភេទទឹករ៉ែដែលល្អគឺ complete តាក់ទងទៅកាន់អូសេឡាអូសេឡាគឺមកថ្មីនេះមានរូបរាងថ្មីប្រែមិនស្អាតដបគេស្អាតតែម្ដងដបអាដបទូចមកល្មមអញ្ចឹងណាលោកអ្នកអាចដាក់នៅក្នុងការប្រជុំក៏បានដាក់នៅក្នុងការវិធីមិនថាការវិធីបនការវិធីជប់លៀងការវិធីអភិបាលនេះគឺយើងដាក់ទទួលភ្ញៀវទៅគឺល្អបានទាំងគុណភាពបានទាំងសុខភាពទៀតអញ្ចឹងលោកអ្នកអាចតាក់ទងទៅកាន់អូសេឡាចាលេខទូរស័ព្ទរបស់អូសេឡា0159842052 0159842052អរគុណច្រើនចាអឺដាក់ថែមទៅចាអរគុណច្រើនណាពីកម្មវិធីអឺចាលោកអ្នកដែលគាត់មានព័ត៌មានបន្តឬមកគឺមានការជួមផ្សេងផ្សេងកាតាក់តងមកបានលេខទូរស័ព្ទ010 02 060 23 10 10ហើយស្រាប់លោកអ្នកដែលគាត់កំពុងតែមើលនៅក្នុងកាឡាយចាជាពិសេសអ្នកដែលគាត់ស្ដាប់តាមវិទ្យុអ្នកដែលគាត់ចង់មើលរូបភាពផងដែរនោះគឺកុំភ្លេចចូលទៅក្នុងកាឡាយរបស់យើងគឺមាននៅក្នុង channel អសន្តោមាននៅក្នុង page អាចារ្យអេចាpage អាចារ្យអេណាប្រិយមិត្តសាអាចចូលទៅមើលបានហើយកុំភ្លេចចូលទៅ subscribe និងចុចលើរូបកណ្ដាលដើម្បីទទួលបានវីដេអូថ្មីថ្មីមាននៅក្នុង channel YouTube អាចារ្យអេផងដែរចាយូមហ៎ចាគ្រូខំនិយាយដល់បាយប្រពន្ធអត់ស្គាល់ចាហ្នឹងហើយនិយាយលេងសិនណាថាអញ្ចឹងចាអរគុណតាបន្តមួយសិនតាអញ្ចឹងវិទ្យុ ABC កម្ពុជា 107.5 FM ដែលទទួលបានប្រិមត្តខាងផ្លូវសូឡាម្ដុំលូគឺគេមានកាយមានស្ដារលូអញ្ចឹងទៅអញ្ចឹងធ្វើឲ្យផ្លូវនេះវាកកស្ទះអញ្ចឹងមកប្រិមត្តគាត់ធ្វើដំណើរជាយានយន្តផ្សេងផ្សេងអាចជាបានដូចជារថយន្តអីចឹងណាបើថាម៉ូតូអាចបញ្ឈប់គ្នាទៅបានតែបើថាឡាននេះអាចនឹងកកស្ទះយូរម៉ោងចាចានៅផ្លូវសូឡាចានៅផ្លូវសូឡា2004ចាសូឡា2004ណាចាអរគុណជឿចាអរគុណអ្នកសុំតែខាងប្រិមត្តរបស់យើងដែលគាត់ខមមិនលោកគ្រូដែរលោកគ្រូនិយាយរឿងវគ្គមុនថាអឺមាន1មាន2មាន3ហើយប្រិមត្តរបស់យើងបងឈ្មោះថាមែនមែនក៏ប្រាប់ថាគេហៅបកគលនោះថាបកគលមានប៉ុនសាងប៉ុនច្រើនអញ្ចឹងយើងនៅឃើញរឿងអតីតជាតិចាចាចាលោកគ្រូសុំមួយព្រោះនេះសាមានប្រិមត្តគាត់សួរគាត់ថាឥឡូវយើងឥឡូវនេះគឺយើងគួរខ្លាចគេដាច់ EBA ឬក៏គួរខ្លាចវីរុសកូវីដចូលចាកូវីដវារឿងរបស់ពិភពលោកនឹងរលាយចាបើសិនណារោគថ្នាំវ៉ាក់សាំងវាអត់បានបើសិនណាជាវារៀលដែរទប់ទល់អត់ឈ្នះចាតែយើងឃើញវិធីការទប់ទល់របស់ចិនហើយយើងទុកចិត្តចាណានឹងប្រទេសដទៃផ្សេងទៀតដែលមើលឃើញគេយកចិត្តទុកដាក់ខ្លាំងចាយើងបាញ់យើងស្រុកខ្មែរយើងឯណាព្រោះយើងទៅតាមរបៀបខ្មែរខ្មែរអញ្ចឹងណាចាតែយើងស្រុកខ្មែរយើងធ្វើម៉េចយើងការពារខ្លួនឯងណាគ្រប់គ្នាមិនចាំបាច់កុំទៅផ្សារទំនើបកុំទៅអីណាយើងនៅតែក្នុងផ្ទះទៅដូចចែនិយាយអញ្ចឹងចង់ពិភពលោកកើដីកដ ாய் បើយើងមានដីមួយហិកតាកន្លះហិកតាធ្វើរបងថ្មពត់ជុំវិញចាំមន់ចាំត្រីដែរមានបន្លែមានត្រីមានសាច់ឆ្នាំទល់មួយឆ្នាំអត់ដាំបិទតពឹងអ្នកណាមិនឆែកក្រៃក៏មិនអីអឺមិនចាំបាច់អូកើតអីឡងនោះគ្នាទៅទិញមីយើងទិញម៉ាម៉ាទិញបាយបាយទុកមិនអីបើក្នុងផ្ទះយើងក្នុងអាណាចក្ររបស់យើងមានសពគ្រប់បែបយ៉ាងអស់មកអាមីគីចាំសុំតែពីខាងបងមីគីណៃហើយមី You are not Mickey okay you are buffalo black buffalo ចាលោកគ្រូសុំជាការសួរបបប្រិមត្តតេតតងជាមួយនឹងជំងឺកូវីដផងឯងព្រោះអីគាត់ពីមុនធ្លាប់មានជនជាតិចិនចូលនៅផ្ទះគាត់ដែរប៉ុន្តែជនជាតិចិនហ្នឹងចាញ់រយៈពេលមួយខែហើយហើយចាតើអាចមានសោះជំងឺឆ្លងប្រិមត្តជនជាតិចិនគេនៅស្រុកខ្មែរអត់មានជាប់ដងនឹងទេមិនដាក់ឲ្យតែឈាមចិននឹងតែជាប់ទេកុំទៅឲ្យសុំបងកុំទៅស្ដែងភាពរអើងដាក់គេហើយចិនមិនកើតមកប្រទេសណាមានតំបន់ដែរ
ណាកុំកុំទៅស្ដែងពីក្រអៅណាគេអានឹងអានឹងដែលសំខាន់បំផុតវាវាប៉ះប៉ារំគេរំយើងយើងអូមថាយើងអ្នកក្រយើងចូលកន្លែងអ្នកមានយើងក្រិចហើយយើងយើងនិយាយជួយដាក់គេគេមើលងាយយើងទៀតអានឹងវាឈឺចាប់ប៉ុណ្ណាណាមិនមែនមិននិយាយថាចែកទៅខៃអីពេកអញមិនមានចិត្តចូលស្វែងយកហ្នឹងហើយ to humans many people believe it happened កូរ៉ូណាក៏យកដែរកូរ៉ូណាកូរ៉ូណាតើលោកគ្រូបើមិនរោគនឹងវាដូចកត់យ៉ាងណាខ្ញុំបានដូចកត់ពីគាត់សាអូនេះមកតាមៀបចាំទីមកទៀតហ្នឹងហើយសុំនេះមីគីនេះអត់បាននិយាយតើលោកគ្រូមិននិយាយតើលោកគ្រូចាំមិញមិនបើមីគីលោកគ្រូគិតថាមិញនឹងជ្រូកញ៉ៃមែនអូអូមែនមីគីអូចង់ហើយមិលចង់ហើយអាតើកោះកបៃចាលោកគ្រូសុំមួយទៀតពីខាងបងអ្នកចលគ្រីស្ទចាឈ្មោះគាត់អ្នកចលគ្រីស្ទអានត្រូវលោកគ្រូគាត់ថាវីរុសកូវីដសាហាវប៉ិតសាហាវមែនប៉ិតតែនៅចាញ់វីរុសដល់សាហាវជាទីបំផុតពីផ្សេងទៀតដែលអាចសម្រាប់ខ្មែរបានដោយស្រួលគឺក្រុមវីរុសបំពល់សង្គមនិងក្រុមវីរុសឆ្លៀតឱកាសយ៉ាយើងកំពុងតែទប់ទល់ក្នុងពី3ស្ថានភាពហ្នឹងណាដូចម៉ាស់ឡើងថ្លៃដល់100ដុល្លារអញ្ចឹងវាមិនដែលមានឃើញណាសុខណាគេធ្វើចាចាអត់ទេពីខាងមកជីវ័នជីវ័នតើអ្នកណាជាឪពុកម្ដាយរបស់មេរោគកូវីដទៅមេរោគនេះមានឈ្មោះអញ្ចឹងស្វាស្វាបជីវចាសុំសំណួរប្រែមកតេតតងជាមួយនឹងជំងឺកូវីដពួកអីព័ត៌មានហ្មងថ្ងៃហ្នឹងគឺតេតងជាមួយនឹងខ្ទឹមលោកគ្រូថាខ្ទឹមអាចបង្ការអាចបង្ការចាអាចបង្ការជំងឺកូវីដបានអ្នកខ្លះយកខ្ទឹមហ្នឹងទៅញុកឈ្មោះរហូតដាក់លើអត់ខ້ອຍអត់ខ້ອຍអត់រហូតចារហូតដល់តាមសាលារៀនតែបញ្ញាលាយមកអត់ដឹងទេចារហូតតាមសាលារៀនខ្លះលក់អាហ្នឹងមកខ្វប់ហ្នឹង500ចាតែមកកពឹស500លោកគ្រូហិចដាក់ដល់កចងសាអូអាហ្នឹងឃើញគេផុសនៅក្នុង Facebook លោកគ្រូក៏ថាអញ្ចែពេលមកផុសលេងយីផុសលេងអត់ទេមែនតែលោកគ្រូចាថាពេលកូនមកពីសាលាហ្នឹងឃើញកូនពាក់ខ្ទឹមលោកចង់ដាច់ផ្ងាដល់ពេលសួរទៅប្រាប់ថាលោកគ្រូអ្នកគ្រូប្រម៉ូទថាហ្នឹងការពារមេរោគអ្នកគ្រូហងហ្នឹងហើយអាយថានោមតាបងអូអ្នកលូនណានោមណាគ្រូហងងាប់ហើយក៏ត្រូវអប់រំចិត្តក៏ចិនងាប់ហើយខ្សែកោធ្វើដូចតាពាក់ខ្សែកោហុកព្រះការពារខ្មោចអឺមែនលើកណាឡាសូមជម្រាបថាខ្ទឹមការពារមេរោគគ្រប់ប្រភេទបានចាតែដោយការតាពីញ៉ាំចូលមួយថ្ងៃ3ក្លាបយើងធំនិយាយហើយ3កាពើអឺមួយថ្ងៃ3កាពើញ៉ាំទៅសុខភាពល្អណាវាការពារមេរោគជាច្រើនណាតែមិនមែនយកទៅជួកក៏ដូចព្រះនៅស្រុកថៃទេការពារជំងឺខូរ៉ូណាការពារតែបើយកចមោះជួយបានយកចមោះចាតែទៅយកចមោះកណ្ដាលវាលមែនអាយកឆ្លងដកទៅហើមទៅចាឃើញស្រីកំមុំខ្លះយកអីយកសំឡីយកចមោះកណ្ដាស់អីអស់ហ្នឹងវាក្រក់មើលណាកូនកុំធ្វើក្រក់មើលណាមកដល់ទៀតចាអ្នកសុំទៅខាងបងតូចចៅកុយចាំមានគឺនីគឺអគ្គនាយកដ្ឋានកម្មគនត្រូលចាដែលគេចាត់ការតាក់ទងទៅនឹងរឿងអមកឡើងថ្លៃមកឡើងថ្លៃអីណាចាចាចាប់បានមួយណាអត់យល់អត់យល់ឈប់ឈប់កម្មគនត្រូលគេធ្វើអីគេចាប់នេះអ្នកលួចអីវ៉ាន់ថ្លៃអត់ពាក់ព័ន្ធហ្នឹងដឹងហើយប្រិមត្តក៏ប្រាប់កម្មគនត្រូលគេមើលថាអីវ៉ាន់ហ្នឹងវាមានគុណភាពអត់អើតាមិនមានថាណាយលួចថ្លៃកម្មគនត្រូលទៅចាប់បានណាខុសគ្នាទេអីខុសកម្មទូនីតិទេអីចាតែក៏ធ្វើទៅអត់អីទេអ្វីដែល depend on ប្តីផ្ដួលទៅលើផលប្រយោជន៍របស់ប្រជាពលរដ្ឋកម្មគនត្រូលឬមិនកម្មគនត្រូលធ្វើបានទាំងអស់ចាណាព្រោះយើងជាណែភ្នាក់ងាររបស់រដ្ឋត្រូវតែការពារប្រយោជន៍របស់ប្រជាពលរដ្ឋចាចំណែកអាការងាររបស់អ្នកណាការងារមិនអាចទុកនិយាយក្រោយណាចាតែដល់ដឹងមកកម្មគនត្រូលមិនដែលឃើញអីហងគេចាប់បានរហូតតែឆៃឃើញអីផង
តែឆៃកន្លែងនេះប្រហែលអត់មានជាតិគីមីផងអូយលោកអាយលោកពិភពលោកគីមីទាំងអស់ហ្នឹងគ្រប់កន្លែងតែកម្មគនត្រូលខ្មៅនេះឆៃអត់មានគីមីផងចាំបាននេះ ABC យើងនិយាយកន្លែងមួយថាវាមានគីមីខ្លាំងអីចឹងដល់គាត់ថាគាត់តែឆៃមើលអត់មានគីមីផងហើយថាយើងចេះផ្សាយទៀតអើអីចឹងចឹងណាអាហ្នឹងណាអឡូរីឆ្កាទាំងឡាយយើងអត់បាច់យើងអត់អាចបិទបាំង Google YouTube បានទេស្រួលស្រួលគេដឹងច្រើនជាងអស់លោកទៅទៀតចាណាគ្រាន់ថាវាសយថងថាពួកដឹងរបៀបប្លើប្លើខាងក្រៅនឹងយកទៅផ្សព្វផ្សាយវាខ្លះទៅជា fake news ចាចាវាសយកន្លែងហ្នឹង social media វាសយកន្លែងហ្នឹងប៉ុន្តែ social media តែគេល្អល្អគេតាំងចិត្តបំរើសង្គមវាមានមានមែនតើដល់យើងយកទៅលាបពណ៌យកខ្ទឹមយកមកព្យួរកកអីចឹងចឹងអាហ្នឹងវាមិនមែនទេតែសុទ្ធតែខ្ទឹមហ្នឹងវាការពារអត់ទេវាការពារការទំពាវាឲ្យលំអិត3 clip 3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 អរគុណបងពីខាងពីខាងបងការីហួរក៏ថាខ្ញុំអត់ដឹងថាខែកុម្ភៈមានផ្ទុះរឿងអ្វីទៀតទេព្រោះខែចាកុម្ភៈខែហ្នឹងខែទី2ចាអាហាព្រោះខែមករានេះមានការឡើងករណីធំធំ3ករណីហើយភ្លើងឆេះព្រៃនៅអូស្ត្រាលីបញ្ហាអាមេរិកនិងអ៊ីរ៉ង់និងកូវីដនៅចិនមានអារម្មណ៍ថាពិភពលោកនេះគួរឲ្យខ្លាចណាស់20អីលេខ20កលេខអីតែទៅលឿនតែគួរថ្នាក់ហ៎ ABA គេប្រកាសហើយថានេះបើវិញលេងសម្ដេចហ៊ុនសែនហ៎លេងសម្ដេចហ៊ុនសែនអាយកមួយមួយពីរ3វ៉ាចាលេខ20ហ៎ឡាពីមុនលេខអីពីមុនលេខអីលេខ4លេខ4ហ៎លេខ4លេខ4មកស្មាញ់ងាយលេខ4លេខ4 unlucky number លេខអីលេខ7លេខ7ណ៎អើយអញយកវិញយកវិញយកបាញ់វិញបាញ់វិញអត់ទេនេះសំណួរចាំងមានរឿងឲ្យផងលេខអីដែលអាគីគ្រប់អាគីនេះអត់មានលេខហ្នឹងឯងលេខអីលេខ4លេខ13អីផ្លាស់អូហើយគាត់ដឹងហើយហ្នឹងឲ្យខ្លះទៅលោកគ្រូសុំតែខ្ញុំផឹករហូតចាអមុកផ្លូវហើយអស់ហើយចាតឡងថាមិនហ៊ានដាក់ទេថាលោកគ្រូចំណាយច្រើនអូអាហ្នឹងវាទី2របស់សឡាហ្នឹងហើយបាទចាអេអូពីការវាផងយោឯប្តីវាចាយើចាមានតម្លងហើយបើហៅវាមានតម្លងអញទេអើយបាទចាចាសំនេះអាបាននិយាយនេះអឺលោកគ្រូសំពីខាងប្រិមត្តដែរគាត់សួរខមមិនសួរថាចែកនិយាយទៅនៅខាងអទីក្រុងអូហានហ្នឹងហើយនឹងខេត្តហូប៉ៃហ្នឹងគឺប្រជាជនស្លាប់ច្រើនជាងគេមែនប្រជាជនអូហានដឹងអូហានអូហានដូចគ្នានឹងយើងណាគឺអាកន្លែងហ្នឹងគឺស្លាប់ច្រើនជាងគេអូប៉ៃអាហ្នឹងអាប៉ៃប៉ៃហ្នឹងវាមាន2 3ខេត្តណាឈ្មោះបណ្ដុលដូចគ្នាណាហើយយើងច្រឡំណាអូខេមកទៅចានេះសុំមួយទៀតនេះពីខាងប្រិមត្តរបស់យើងដែលគាត់ផ្ញើចូលក្នុងផេកហ្មងលោកគ្រូគាត់សួរគាត់ថាគាត់ឃើញព័ត៌មានថាថៃព្យាបាលជំងឺនឹងជាចំនួន5នាក់ថាចំនួនថាប្រទេសទូទាំងពិភពលោក14ប្រទេសដែលជាប់ហ្នឹងគឺគេរកសាជាទាំងអស់ណាចាយល់ទេចាយល់ទេអានឹងលោកគ្រូចេះបោះដូចវាមិនតន់វាមិនមែនរកសាអាស្រ័យលើយើងប្រព័ន្ធរាងកាយល្អណ៎ណ៎ណ៎នឹងដែរតែក៏អាស្រ័យទៅលើអានឹងវាអត់តន់សុបវាអត់តន់សុបចាសុបទៅវាថារកសាខៃរកសារបៀបគ្រុនផ្ដាសាធំហ្នឹងឯងសាអញ្ចឹងតា
ធម្មតាតាធម្មតាតាចាតាវាសំខាន់គឺសំខាន់ត្រង់ថាអាពេលវាធ្ងន់ទៅវារសាអត់ជាដឹងតែងាប់ដូចចិនអញ្ចឹងងាប់100ជាងអ្នកអា social media ប្រហែលងាប់2000អ្នកយើងអត់នឹងជឿមួយណាចាណាតែជឿខ្លួនឯងម្យ៉ាងកុំភួរខ្ទឹមចាញ៉ាំខ្ទឹមញ៉ាំខ្ទឹមអឺយើងជឿខ្លួនឯងហាត់ប្រានចានៅបរិយាកាសដ៏ល្អហើយកុំគិតច្រើនចាកុំគិតច្រើនក៏ខ្លាចខ្លាចងាប់ហើយអាខ្លានឹងអត់ព្រមចេញក្រៅផ្ទះដាច់ខាតហ្មងភ្លឺនេះភ្លឺតែពុនពេកនេះជាសាបណ្ដាបណ្ដាយខ្មែរចាអេចឹងគ្រប់គ្នាឬខ្លាញ់ងាប់ឯខ្លាញ់ងាប់ម៉េចចាស់ប៉ុណ្្នឹងហើយការសិតបណ្ដាសិតបណ្ដាបណ្ដាយក្មេងមានអ្នកចល់អីចាចាគូណាសោះតាដូចរៀងចានេះសុំមួយទៀតនៅគ្រូពីខាងអឺប្រិមិត្តនេះក៏ដាក់ថាបងសេហាឈូកូរ៉ូណានិងគ្រោះថ្នាក់ចរាចរណ៍មួយណាងាប់លឿនជាងគ្រោះថ្នាក់ចរាចរណ៍ចាយើងចង់បកមកវិញណាពូម៉ាណាគឺចេះបញ្ហាគឺចេះគ្រោះថ្នាក់ចឹងងាប់មកងាប់ប៉ុណ្ណឹងតែបើកូរ៉ូណាបើតបអត់ឈ្នះងាប់ពីពិភពលោកប្រហែលនឹងតាដែលគេប្រើឡើយកូនតែជឿថាគេតបតលឈ្នះគ្រប់ពេលវេលាតាំងពីគ្រូដាសសាបាសីសាមឺសអឺអីទៀតដាសសាមឺសបាសីតែសាឈូសាអត់មានឈូសាហ្នឹងឯងហ្នឹងអីបូឡាចាអីបូឡាហ្នឹងឯងដែលស្វាមែនកូរ៉ូណានេះយើងច្រឡំមែនកូរ៉ូណាពីគេជៀវតែលោកគ្រូជៀវអាជៀវហ្នឹងគឺថ្មីតែមានរោគហ្នឹងវាមិនមែនពីជៀវមិនមែនស្វាមិនមែនអីទេប៉ុន្តែជាការចិញ្ចឹមចាដូចបើបងមកនិយាយមានអ្នកខ្លះសើចំអកឲ្យអ្នកនៅអាមេរិកវាស្អីគេដាក់ចំអកស្អីស្អីចិញ្ចឹមអាមេរិកនឹងបាននឹងក៏អត់ដឹងមែនបើគាត់ដឹងបើគាត់ដាក់ចំណងយើងចឹងមានតែគាត់ដឹងអ្នកប្រាជ្ញជ្រៅជ្រះពិភពលោកចៃមកគិតឃើញថាជួយម៉ែអាបើសិនណាជាបើចៃទិញសណ្ដែកមកសណ្ដែកយកមកញ៉ាំមកវាចៃអត់ញ៉ាំបាយមួយថ្ងៃញ៉ាំបាយតែមួយពេលដោយលោកសង្ឃប៉ុន្តែវាទ្រាំអត់បានទៅញ៉ាំសណ្ដែកណាសណ្ដែកគ្រប់ប្រភេទណាអែលម៉ាន់សណ្ដែកដីសណ្ដែកអីទៀតសណ្ដែកអីអស់ហ្នឹងវាមានអាក្រមហ៊ុនមួយវាធ្វើក្នុងមួយកញ្ចប់ហ្នឹងវាមានគ្រប់មុខហ្នឹងវាចម្រោះចាហើយដល់យកមកញ៉ាំឯងដាក់ចោលប្រហែលជាកន្លះម៉ោងសម៉ោចពេញកន្លះម៉ោងមានន័យថាសម៉ោចនេះវាច្រន់ណាស់បងប្អូនចៃមកគិតឃើញថាបើសិនណាចៃជាស៊ីជិនភីងឬត្រាំណាចៃដាក់ពឹសក្នុងសម្អាតនឹងហើយអុយសម្អាតនឹងបំផ្លាញពិភពលោកបានវ៉ោសម្អាតច្រើនណាស់កន្លែងណាមានបាទសម្អាតមកអាថេកបើនឹងវិញមិននឹងងាប់ខ្ទេចអត់មានឈ្នះសម្អាតទេយល់ទេចាអឺនេះកំណត់ចៃកំណត់ល្អចាវិរៈកំណត់វិរៈកំណត់ចាចាបត់មើលចាមានន័យថាហើយទីត្រូវសប៊ូម្ដុំមានន័យថាវិរៈប្រອບដុកក្នុងដួងចិត្តមិនមែនទេកូនមែនទេអាកំណត់នឹងកំណត់អីគេខូកបាយយើងគេកំណត់អីគេកំណត់អីគេនេះអាទី1ទី2ទី3មែនកំណត់អីគេកំណត់ហ្នឹងអឺ100ដុល្លារកំណត់អីកំណត់ហ្នឹងតាសមអានទីក៏បានដែរអាកំណត់ហ្នឹងគឺកំណត់មនុស្សមនុស្សដែលវាអង្គុយគិតចឹងហ្នឹងគឺមនុស្សហ្នឹងយ៉ាងម៉េចអច្ឆរិយៈខូកបាល្អការគិតខូកបាអាហ្នឹងអស់ហាញ100រៀលវិញក៏សារលបុមម្ដងកំណត់នេះកំណត់ដៃផ្ទុយពីផ្ទុយពីអាដៃចាក់ស្មុកណោះកំណត់ក្រក់អូយកំណត់តែក្រក់ម៉ាត់សោះចង់បំផ្លាញពិភពលោកគេមានថាមេអូណាហ្នឹងថាមេអាក្រក់អូចង់ថាមែនផងចាថាមេអាក្រក់ស្រឡាញ់ពីបើគួរស្រឡាញ់តើរឿងរឿងចានេះសុំមួយទៀតលោកគ្រូពីខាងប្រិមិត្តដែលគាត់បង Excel ចាដល់គាត់ខមមិនថាលោកគ្រូអាចារ្យអេកាយវិការអស់ទាស់ហ្មងចាកាយវិការរឿងអីគេអឺបើសិនជាចាបើសិនជាអូនអ្នកនិយាយនឹងជាស្រី
ហើយមានឱកាសបានជួបមួយចៃចាស់មែនជ្រួយមែនទៀតណាសកម្មភាពអត់ខ្លាំងខ្លាមែនប៉ុន្តែបរិយាកាសរ៉ូមែនទិក I know how to be with I know how to make it so romanticចាសុំមួយទៀតពីខាងបងដល់ដល់តួចាដល់ពេលចូលតួហើយចូលតួហើយត្រូវដល់តួសៀវមកជំនួសវិញចាបើមិនយ៉ាងនេះវាជាអញចុយម្រាយវាវាសាយអាចានេះវាសាយចុះមិននេះហ่าលោកគ្រូអូវាវាដល់បានណាគេនៅឲ្យអារម្មណ៍ថេមកចឹងលោកគ្រូតែដល់រីដោអញ្ចឹងថេថេអត់ទេអីកែអត់តែលោកគ្រូតដោដូចដោអាចស្គាល់ពាក្យ swinging ហ៎ swinging មានអា swinging ទី1អាระดับទី1អាระดับទី2តែអាระดับទី1វាល្អជាងអាระดับទី1ហ្នឹងវាយក postio អូ no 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 អូបានអាមណិតយកប្តីឲ្យមកអាបើយកប្តីឲ្យមកចាចៃយកប្រពន្ធចៃទៅហើយវាដោប្តីប្រពន្ធងារឲ្យមកអែលអែលលងលោឲ្យវា romantic ដល់ peak មែនតើបានបដូរវាអាប្តីណាប្រពន្ធណាបោះត្រឡប់មកវិញអត់ទេញ៉ៃញ៉ៃអ្ហាមានទៅពីបិតង់ចឹងហ៎គ្រូតែចាញ់ដូចចាញ់ចាំបបបត់ភ្លើងងឹតងឹតអត់អង្ងឹតអត់ដឹងណាណៃហងហេហាយតែកឡូពេលខ្លះចេះគេប្រកែអញ្ចឹងវាអត់អាចដាច់សង្វាក់បានទេអត់អត់ចាំបាច់ប្រកែទេអត់ចាំបាច់ប្រកែទេកុំឲ្យដឹងថាអាប្តីចូលទៅហើយកុំឲ្យដឹងហ៎ដឹងតែនៅជាមួយអាសៀវនៅជាមួយអាដៃគូផ្លែកថ្មីហើយដឹងអាវិញតែផ្លែកវិញញ័រកត្រាក់ត្រើកហ៎យល់ទេហួយដល់ពេលអាចុងក្រោយនឹងយកអារបស់ពិតចូលមកចាយល់យល់ហើយគិតមើលហ៎គិតមើលអត់សៃយល់ឡងអត់ទេកើតទេគូខ្ញុំមានអារថាខ្ញុំអត់កើតខ្ញុំបើបិទភ្លើងហ៎មិនដឹងអាណាណៃអត់ទេតាមរៀបដៃក៏យើងធ្លាប់ដឹងថាបោះប្តីចុយម៉ាយម៉ែចូលពេងអាយទៅហ៎ដៃធ្ងន់ដៃស្រាក៏យើងដឹងទាំងអស់ក្រើមគ្រៀតក្រើមអូយណាមកទៅលោកថាក្រើមគ្រៀតទៀតណោះនេះវាយល់ផងហ្នឹងប៉ាយល់ដាក់ពួកឯងធ្វើភ្លើតាបើមួយដែរលោកគ្រូដែរឲ្យដឹងមែនបើធ្វើចឹងបានមែនតិចតិចអូអាមិនដែរបួអូយនៅកំមផងនិយាយចឹងចឹងងាប់ហើយអឺណែរៀបការទាំងពីអាយុ16ដល់អាយុ60អត់ដែរដែរដែរអត់ធុញហ៎ធុញបាច់ចាំតដល់60ហ្នឹងឃើញបាច់ចាំតដល់60តដល់ឆ្នាំនឹងជួយម្រាយហើយចាយ៉ាងម៉ែនចាអានឹងហើយពួកកណ្ដៀរថៃដឹងតែអារឿងសេចនឹងលេខ1ចាវាមិនមែនរឿងសេចលេខ1ទេកូនវាផ្លូវអារម្មណ៍ផ្លូវចិត្តដល់លោកគ្រូតាមប៉ុណ្ណឹងវាជួយបានច្រើនតាអានឹងវាបានមកជីវិតបានតែ2 3ខែហ្នឹងតែក្រៅពីហ្នឹងគឺវារឿងរបស់ជីវិតចាស្ថាប័នគ្រួសារដែលវាសំខាន់គឺស្ថាប័នគ្រួសារអានឹងវាដឹងហើយតែកាលណាបើយើងចង់បានអា3ខែហ្នឹងមកទៀតយើងទៅដូរមនុស្សថ្មីដើម្បីបាន3ខែមកទៀតគឺរលាយបាទមិនត្រូវគេបាញ់តែហោងចាងាប់លើគេតែគេស្លាប់ក្នុងបង្កងងាប់ទៅចាយល់ទេយល់លោកចាវាមិនមែនធ្វើបានដូចចិត្តណាចាបើធ្វើបានដូចចិត្តនេះមានអីងាប់ផ្លាស់ប្ដូរស្ទើរងាប់ប្រពន្ធនេះឥឡូវនឹងខ្ញុំមកនឹងនឹងទីទួយណាចានឹងសុំមួយទៀតលោកគ្រូពីខាងបងឈិងឈិងគាត់ថាអច្ឆរិយៈកំណត់លោកគ្រូសួរមកញ៉ោមិញហ្នឹងអច្ឆរិយៈមិញតែនេះមានប្រមិត្តបើយើងគាត់ណាស់អាចតាមចាប់ពុលពីខាងបងកំហ៊ានយាវកំដរអាក្រក់សួរឃើញប្រមិត្តគេឆ្លើយត្រូវហ៎នេះពីខាងបងពួកឯងគេតែរឿងសេចប្រមិត្តហ៊ានខ្ញុំមិនហ៊ានគ្រូពួកខ្ញុំមិនហ៊ាននេះដូចប្រមិត្តមួយនេះបងឈ្មោះតែពីតែពីខេកំណត់ចងរៃហើយពួកខ្ញុំមិនតែហ៊ានហើយម៉េងចឹងអញ្ចឹងចាលោកគ្រូយ៉ាងចាលុយសតឲ្យភ្លាមតែអត់ថា
បាច់ទេតាកង់ក៏បានដែរខ្ញុំអត់មានកង់ទេអីនេះកុំឲ្យអត់យកទូរស័ព្ទមកបាទទៀតមកអូមិនខ្ញុំឃើញទូរស័ព្ទនោះបាយខ្ញុំឃើញទូរស័ព្ទហើយពីអ្នកគេអត់មានទេអត់មានទេចាពីខាងបងគឹមហាតក៏ថាគួរចំណែនអាចារ្យអេអាចារ្យអេមិនព្រមចូលធ្វើអាចារ្យនៅវត្តមានស្រីក្មេងណូវេណូវេអញមិនភ្លឺទេអាចារ្យគាត់មិនតែនិយាយជីគ្រីងវត្តមិនហូបមន់វត្តទេអឺអឺអាហាតាធៀបវត្តអត់ហូបមន់វត្តទេអឯងឯងឯងសាភ្លឺលោកមើលចា៎ដល់តាពួកអាចភ្លឺដែរនឹងបាទបាទចា៎លោកគ្រូសុំខមមិនមួយពីខាងបងផារ៉ាគាត់ខមមិនថារនសុស្ដីលោកគ្រូអាចារ្យអេនឹងស្រីស្រីសោះសង្ហាទាំងអស់គ្នាស្រស់សង្ហាមានស្រស់មានសង្ហាណាសង្ហាអញនឹងទេវើយលោកគ្រូញ៉ាំអត់ទេអត់ទេគេថាស្រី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 ស្រស់សង្ហាយ៉ាងក្នុងនឹងច្បាស់យ៉ាងមានអ្នកសង្ហាមានអ្នកស្រស់គាត់ទៅស្រស់អាចស្រស់ស្អាតអបិសង្ហាទៅស្រស់អកសូមសម្រាប់សិនចាំពីកម្មវិធីសម្រាប់តើមកផ្លែទេជួបគ្នានៅក្នុងវគ្គក្រោយជាបន្តទៀតហើយប្រែប្រែឥឡូវវាឡើងត្រើងហើយបងចាស៊ីខេឥឡូវអូយហងជាគ្នាហ្មងតើមានមានមានប្រែមកគាត់សួរបាក់ចេះបាត់ស៊ីខេតណាវាឡើងត្រើងហើយបងចង់ដឹងឆាតទៅវាទៅចា account CK គឺ Honey Onta ចាអរគុណច្រើនពីកម្មវិធីសំពេសម្រាប់សិនណាប្រិមនសាតាគាត់មានអីចូលរួមក៏អាចតាក់ទងមកចូលរួមបានលេខទូរស័ព្ទ010 60 23 10 10ចាលោកគ្រូចន្ទចេចេអាកាហារំចាអរគុណច្រើនណាប្រិមនសាយើងសូមសម្រាប់សិនទឹកដោះគោសាបសសាឡាណាប្រិមនសាគឺមកកែ72,000អើកោស៊ីស្មៃនៃពីអត់មានស៊ីសរ៉ៃលឿង GMO អីទេដែលធ្វើឲ្យប៉ះពាល់ដល់សុខភាពកូនរបស់លោកអ្នកនិយាយទៅមិនមានការព្រួយបារម្ភតែម្ដងណាប្រិមនសាអាចញ៉ាំទឹកដោះគោសាបសសាឡាបាននិយាយទៅញ៉ាំគ្រប់វ័យគ្រាន់តែឈ្មោះសសាឡាទេហើយមកកែ72,000ណាមានសេវាកម្មដឹកជូនដែរចាប់ពីមកកែឡើងទៅអ្នកដែលគាត់ចង់បានអាចតាក់ទងមកកាន់លេខរបស់សិពៅចា0878323 23 23 23 0 87 8 3 23 23ឬមកកូននេះអាចតាក់តងទៅកាន់លេខ call center 070 200 300 070 200 300ពីកម្មវិធីសំបីសម្រាប់មួយផ្លែសិនពីប្រេងឥន្ធនៈហើយជាតិអូសេឡាមានអនាម័យខ្ពស់ល្អសម្រាប់ការឆុងទឹកអាកូដល់ទីរួមកុមារតូចតូចទឹកក្រៃធម្មជាតិអូសេឡាល្អសម្រាប់មនុស្សគ្រប់វ័យជាពិសេសមនុស្សចាស់ជួយឲ្យឆ្អឹងមានសុខភាពរឹងមាំនិងកាត់បន្ថយកម្រិតជាតិអាស៊ីតខ្ពស់នៅក្នុងរាងកាយហើយព្រមទាំងឱសថធម្មជាតិសម្រាប់ទ្រទ្រង់រាងកាយលោកអ្នកឲ្យរឹងមាំទឹកក្រៃធម្មជាតិអូសេឡាជាកម្រិតទ្រាប់នៃទឹកក្រៃធម្មជាតិនៃផ្នែកនិរដីនៃប្រទេសកម្ពុជាពំសម័យនឹងធំជាងគេក្នុងប្រទេសកម្ពុជាជាមួយក្រុមហ៊ុន Gold Fulon កំពុងជាក្រុមហ៊ុនគ្រប់គ្រងសម្ភារៈទូរស័ព្ទគ្រប់ជំរើសគ្រប់ម៉ូដប្រកបដោយគុណភាពនិងមានស្តង់ដារខ្ពស់យើងបានសម្រេចសម្រាងយកសម្ភារៈល្អលេខ1មកសាំងតាកូ Frost Bele ជាជំរើសល្អបំផុតសម្រាប់គ្រួសារលេខទូរស័ព្ទ012 809 7221តើលោកអ្នកកំពុងតែមានបញ្ហាខ្លួនមាត់ជ្រៀវថ្មិញមិនមានកំណកកំបោរឈាមតាមមិនចានថ្មិញជ្រឺថ្មិញនិងរាគសេថ្មិញមែនដែរឬទេប្រសិនបើលោកអ្នកកំពុងតែមានបញ្ហាដូចខាងលើនេះថាមកថ្មិញមកជូឡាអាចជួយលោកអ្នកបានថាមកថ្មិញមកជូឡាជាអ្នកឯកទេសបំបត្តិខ្លួនមាត់ថាមកថ្មិញមកជូឡាផ្សំដោយឱសថបុរាណធម្មជាតិដូចជាជីអង្កាមអំបិលជីផ្លូការ៉ាបូនភេមសែននិងឱសថបុរាណជាច្រើនផ្សេងទៀតដែលអាចជួយព្យាបាលសុខភាពមាត់ធ្មេញរបស់លោកអ្នកដូចជាអាការៈស្រីធ្មេញឈាមតាមមិនចានធ្មេញរាគសីធ្មេញឈឺធ្មេញធំខ្លួនមាត់និងធ្វើឲ្យធ្មេញសោកបែបធម្មជាតិដូច្នេះលោកអ្នកអាចកំងទិញបានតាមរយៈលេខទូរស័ព្ទ012 816 671 070 85 50 80 097 98
0818-983-733 មានថាស់ដល់ថ្មីមកចូលឡើងនៅផ្ទះប្រៀបដូចជាមានតនពេលម្នាក់ប្រចាំគ្រួសាររបស់លោកអ្នកទឹកក្រៃធម្មជាតិអូសេឡាមានអនាម័យខ្ពស់ល្អសម្រាប់ការឆុងទឹកដោះគោដល់ទារកនិងកុមារតូចតូចទឹកក្រៃធម្មជាតិអូសេឡាល្អសម្រាប់មនុស្សគ្រប់វ័យជាពិសេសមនុស្សចាស់ជួយឲ្យឆ្អឹងមានសុខភាពរឹងមាំនិងកាត់បន្ថយកម្រិតជាតិអាស៊ីតខ្ពស់នៅក្នុងរាងកាយថែមទាំងមាននូវឱសថធម្មជាតិសម្រាប់ទ្រទ្រង់រាងកាយលោកអ្នកឲ្យរឹងមាំទឹកក្រៃធម្មជាតិអូសេឡាជាកំណត់ត្រាតែទឹកក្រៃធម្មជាតិនៃផ្នែកនិរតីនៃប្រទេសកម្ពុជាពលសម័យនឹងធំជាងគេក្នុងប្រទេសកម្ពុជាជាមួយក្រុមហ៊ុនកុនពលកុនពលជាក្រុមហ៊ុនកុបកុនសំភារៈទរស័ព្ទកុបជំរឿកុបម៉ូតប្រកបដោយគុណភាពនិងមានស្តង់ដារខ្ពស់យើងបានសម្រេចសម្រាប់យកសំភារៈល្អលេខ1ក្លិនមាត់ជ្រៀងថ្មីមិនមានកំណត់កំបោរជាងតាមមិនចានថ្មីជ្រៀងថ្មីនិងរាកជាថ្មីមានដែរទេប្រព័ន្ធមកលោកអ្នកកំពុងតែមានបញ្ហាដូចខាងលើនេះថាលោកមិនមកទូឡាអាចជួយលោកអ្នកបានថាលោកមិនមកទូឡាជាអ្នកឯកទេសកំបោរក្លិនមាត់ថាលោកមិនមកទូឡាសំដៅសម្បរធម្មជាតិដូចជាជាអង្កាមអំបិលជីផ្លូការ៉ាបូនពេញសែននិងអសម្បរជាច្រើនផ្សេងទៀតដែលអាចជួយជាបានសុខភាពមកថ្មីរបស់លោកអ្នកដូចជាមិនឈាមតាមមិនចាញ់ថ្មីពាក្យទីថ្មីជឿថ្មីធំខ្លួនមាត់និងក៏មិនសល់បានធម្មជាតិមិនខ្លះលោកអ្នកអាចកំងពីបានតាមរយៈលេខទូរស័ព្ទ0128616671 0708550 0978598533 មានថាស់ដល់ថ្មីមកជូឡាណាប់ផ្ទះប្រៀបដូចជាមានចំណពេលម្នាក់ប្រចាំគ្រួសាររបស់លោកអ្នកទឹកក្រៃធម្មជាតិអូសេឡាមានអនាម័យខ្ពស់ល្អសម្រាប់ការឆុងទឹកដោះគោដល់ទារកនិងកុមារតូចៗទឹកក្រៃធម្មជាតិអូសេឡាល្អសម្រាប់មនុស្សគ្រប់វ័យជាពិសេសមនុស្សចាស់ជួយឲ្យឆ្អឹងមានសុខភាពរឹងមាំនិងកាត់បន្ថយកម្រិតជាតិអាស៊ីតខ្ពស់នៅក្នុងរាងកាយថែមទាំងមាននូវឱសថធម្មជាតិសម្រាប់ទ្រទ្រង់រាងកាយលោកអ្នកឲ្យរឹងមាំទឹកក្រៃធម្មជាតិអូសេឡាជាកំណត់ត្រាតែទឹកក្រៃធម្មជាតិនៃផ្នែកនិរតីនៃប្រទេសកម្ពុជាពលសម័យនឹងធំជាងគេក្នុងប្រទេសកម្ពុជាជាមួយក្រុមហ៊ុន Confluon កំពុងឡងជាក្រុមហ៊ុនកុបកងសំភារៈទរស័ព្ទគ្រប់ជំរឿគ្រប់ម៉ូតប្រកបដោយគុណភាពនិងមានស្តង់ដារខ្ពស់យើងបានសម្រិតសម្រាងយកសំភារៈល្អលេខ1មកសង់តាកូ From BB ជាជំរឿល្អបំផុតសម្រាប់កូនលោកអ្នកលេខទូរស័ព្ទ0128-83-7-1 តើលោកអ្នកកំពុងតែមានបញ្ហាក្លិនមាត់ស្រីវថ្មិញថ្មិញមានកំណកកំបោរឈាមតាមមិនចានថ្មិញជ្រឺថ្មិញនិងរាកស៊ីថ្មិញមែនដែរឬទេប្រសិនបើលោកអ្នកកំពុងតែមានបញ្ហាដូចខាងលើនេះថាមកថ្មិញមកជូឡាអាចជួយលោកអ្នកបាន